นซิมลงหายหนึ่งยวนซิมซอกยวนซิมลงนี้เกตังครูนเกทักจีนปลายจีนปลายแต่ขยมเคยยวนซิมลงนี้อันนั้นกว่าได้บางคนจะยึดขยมมันนัดไม่แต่มองนะโดยสายโดยซายึดจุนได้ทลวบในขนมสมอภูมิไปยึดตั้งหนึ่งตัดกาดำไปสตาร์ไปจีทับไตหนึ่งสติมนุษย์ดำใบอัฐไตพิบูลอภิบาลใดบอกยืงเติบานโรคชกายชกุดปรำปีเมกรานั้นคำตัวแต่ชกุดเลนสกอลขอบเลนสกอลประกอบบางคนจะยึดอะไรขยมจังบอกหายบางคนชมจิตการมุนยวนซิมลงนี่นะหรือแถวกับลงจัดเราชมุกกดชมุกทำไมไม่ได้แถวกับลงจัดหรือก็ยึดกองจัดจิตชมุกกดจัดวันชมุกกดปัดหมอคือยวนซิมลงแต่ตัวไปชกุดหมอคือกดจับประดามยืมมือคืนอย่างนั้นกดจิตใส่ขยมแต่น้องบางคนชมจิตขยมหันนัดไม่เต้นอะไรขยมเราจัดขยมเราจัดรวยพวกขยมเคยกดจังขยมหันนัดไม่เต้นยวนซิมลงคือเลนสกอลโอเลนสกอลซอเลนสกอลขมเอาเลนสกอลกดไอ้อะไรอารมณ์กายชกุดปรำปีเมกราเนี่ยบางคนชมจิตแต่โจรขนมครัวเฮ้ยบ้านะจะทำอัพสกอร์จ่ายดิเบี้ยมันจะสกายชูนะสักสกายนี่ใส่บอสกายธรรมดาคือเบี้ยกาเบี้ยมันจะไม่ได้บอกผมจบเย็นกาเบี้ยมันจะก็เพราะนั้นเราดับเบี้ยโจลาโรคสกายชูกับปีแมกราตัวเบี้ยตัวคำมันจะเป็นกาเบี้ยเจ้าบิ่งอันนี้จะเรื่องมวยได้บอกโอ้แต่ออกเนี่ยสกอร์อะไรได้ทะเลาะจำสกายให้สกอร์ปีบอกว่าโรคแรบบี้โรคสกายชูนั่นนะแต่เบี้ยคำจำลองบ้านให้เบี้ยเลยกาเบี้ยจะให้เบี้ยตัวกาเบี้ยเจ้าไปคำมันจะไปให้เบี้ยดาวคำเกยคำเองตุ่มเละตุยมูคลอบโจรกูนึงให้ตุ่มเละสลับเจี๊ยจ่อเฮียตึงหมดกระละนะรถตะดาวคำเกยคำเองก็ตะเกียบเลยสกอร์ไปจ้ะตัวกาเบี้ยเจ้าอะไรขยมยัยรถที่ลมรถที่ลมขยมมันนัดก้อนอันนัดขยมใจหมกเชียร์บาก้อนขยมมันนัดก้อนที่บางคนจุดจิตอะไรก้อนใจเล็กนั่งจ่อเลยให้ก้อนปัดบ้องเอาไว้แต่ก้อนไอ้ก้อนสร้างไปหมดอะไรขยมยัยเรื่องได้ก้อนปัดบ้องจุดนัดที่มวยคือก้อนปัดบ้องเงี้ยที่สมัยกำมุนตัดสัตว์สมตัดสกุลเทียร์ล่องแม่ไหนบางคนจุดจิตอะไรนึกตั้งปีฉลองโรคกายชวดปรำปีแมกรามาคือปัดอย่างเงี้ยนะบ่อยไอ้ก้อนอัดจำอย่างเงี้ยนั่งไอ้ก้อนแรงหาวខ្លួនไอ้ท่าสมตัดโดยม้วนไอ้โดยสายโรคกายชวดปรำปีแมกรานั้นถือเอาก้อนพลิกกายจอมจำถ้าก้อนจีสมตัดที่ปีก้อนเจียอุดมสนในกายปูนเป็ดลุสมาผมเชื่อมันนายตะกี้นะนำนายบอกก้อนนะแล้วเนี่ยงี้กายเด็กเป็ดนั่นลุสมาก้อนนะเรียบบัดออกเทียดขยมมันนัดก้อนเป็นแดนคืก้อนไว้กรุบจางแต่น้องนะไว้กรุบจางให้มวยเทียดแต่ขยมมือคืนขยมอันนัดยวนซิมลงนั่นไงจุ่มนัดแต่ขยมอันนัดแต่คืนเราจะทำกี่คำไอ้กดปัดกันหมดเลยเราเนื้อขนมสหรัฐอเมริกาเราเนื้อขนมประเทศนาเราเลือกพบโลกยวนซิมลงนี้กันเนื้อจมวยสปรูเชียการตอนชกุดมันตอนฉลองโรคสกายชกุดมันเปิลแมกราบเอาบทจมจิตพ่อพ่อเราจะหน้าก็ไปเชี่ยวพลรถเลิกบายที่ว่ามาหกสกังเอาเด็กสรัวเมียนเด็กน่าเรียบจอมกันไรเด็กเกสวากุมาเอาบทจมจิตแต่ตั้งไปกอดการโรคสกายชกุดมันเปิลแมกราเอานะตัวไปดาวแต่เล็กเชิงไปเชี่ยวพลรถเล็กปัดเชิงไปเชี่ยวพลรถอย่างนั้นเล็กอัดพนัยอย่างนั้นก็ไปเชี่ยวพลรถเนื้อสารวัตรอเมริกาอัดเอาจะได้คลายกอดคำคลายบังลงนั่งคำจำลองโรคสกายชกุดมันเปิลแมกราคลายยูนสิบลงนะคำสรุปจำลองโรคสกายชกุดมันเปิลแมกราบอกผมเลยนะตั้งเลี้ยงปลาชิมวยเกโจลวอดอารามไอ้เกอดจังไอ้จะได้เก็บมุกเก็บมือบ้างเกคลายกอดแต่จิตกอดแต่จิตหายคำจำลองโรคสกายชกุดมันเปิลแมกราขยมอันนั้นแมนเทนอะไรไอ้จำเลยเนี่ยแล้วนี่มันตรำตายไปเชี่ยวพลรถมันเอาใบมันตัวใบมันตัวตึกนะส้มใบแต่ชังก็อดบ่อยยวนสิมลงสิได้ไปเชี่ยวพลรถอเมริกาเลือกไปพบโลกเนี่ยเชื่อถือไปอ่ะส้มใบแต่ชังก็มันเอายวนสิมลงสิได้ยวนสิมลงอะไรนั่นไงคือกอดอีอ้นด่ารักเธอเหมือนเต้นจับอีกอดฉลองอารมณ์สกายชกุดปรำปีแมกราเนี่ยคือกอดอีอ้นด่าเหมือนเต้นแล้วนี่กอดมีอะไรมีใส่มีใบมีตึกมีอาหารนะโดยมนบ่อโบนะกอดตึงเกียมชังแต่พวกคณะปะประชาชนบอกเอาไว้เถอะก่อนเกียมเล็ดยอดจิตนะให้ปอบโอนดังไงชังคณะปะประชาชนนี่นะคือมุนหนึ่งบานสีชังปะเวียนะคือวิเลียทน้ำปุลเกียมอยู่ตั้งงอกขลุ่นไปเลยเกียมอยู่งอกขลุ่นเลยยังจะเคยงอกเช้านะโดยสร้างเกียมชังคณะปะประชาชนนะให้บางงอกเช้ามันตั้งแต่งอกเช้าไอ้เบียตั้งแต่งอกไปเบียพวกเกียมชังคณะปะประชาชนนั่นนะวิจวบปะเล้ากอบอกคณะปะชิจุนพวกสกายนั้นชวนหายคณะปะชิจุนเหมือนเลงเนี่ยนะส่งไปแต่สกายชวนในประเทศเยอรมันโดยยวนซิมลองไอ้นั่นไงคือกอดเลงไงคือคณะปะชิจุนกอดเลงไงคือเป็นนักดักสปาโก้นั่นไงไปเอาเล็ดอัดพนัยไปเอาเล็ดนะเล็ดลิโมเลี้ยเต้าแต่เล็ดลิโมเบียขยำก้อยใส่ไงมุนกอดใจใหญ่เต้าด้วย
គាត់ស្ដីឲ្យអាមេរិកហើយគាត់កំពុងតែនៅអាមេរិកឃើញថាគាត់ឈួតទេគាត់ឈួតហើយគាត់តាំងខ្លួនគាត់ជាអ្នកប្រាជ្ញឥឡូវហ្នឹងទៅជាអ្នកប្រាជ្ញឡុងអស់តំណែងជាសម្ដេចសុគន្ធធារឡុងអស់តំណែងជាឧត្តមសេនីយ៍សុគន្ធធារឡុងវាឥឡូវមកតាំងងារខ្លួនឯងជាអ្នកប្រាជ្ញឡុងជាអ្នកប្រាជ្ញឡុងឡុងកាច់គេហៅថាកឡុងចិត្តអ្នកប្រាជ្ញកឡុងចិត្តអ្នកប្រាជ្ញយួនសៀមឡុងនេះណាអត់ដឹងខ្លួនឯងឈួតទេឥឡូវខ្ញុំលើកឧទាហរណ៍ដោយសម្ដីមកនិយាយឲ្យគាត់ខ្លួនឯងនៅអាមេរិកអត់ខ្លាចគេដេញទៅស្រុកខ្មែរវិញណាវាមករិះគន់អាមេរិកហើយគាត់ទៅជេរបតិចបដាសាមនុស្សនៅលើពិភពលោកហៅសិតតាអាជេគេសិតអាកបាញ់ប្រមាថណាការទៀនកាលនៅក្នុងសង្គ្រោះជាតិគាត់អត់ដែលមានចរិតចឹងទេគាត់អត់ទាន់ឆ្លងអារោគឆ្កែឈុត7មករាបងប្អូនខ្ញុំអត់ដែលឃើញគាត់មានចរិតចឹងព្រោះខ្ញុំធ្វើការជាមួយគាត់ច្រើនឆ្នាំណាពេលដែលចាប់ផ្ដើមកើតមនសិការមកខ្ញុំធ្វើការជាមួយគាត់ខ្ញុំទំនាក់ទំនងជាមួយគាត់ណាដើម្បីប្រម៉ូទមនសិការមកបានប្រព័ន្ធដែរហើយចុងចប់យួនសៀមឡុងនឹងឆ្លងអារោគឆ្កែឈុត7មករាប្លន់យកមនសិការដាក់ទៅបានបងតលេអ៊ុយបងសេងរតនាបងបិសាចប្រុសបងសុភីហើយនោះគាត់នាំគ្នាបង្កើតមនសិការអមតៈនេះមកចឹងបងប្អូនគាត់ឈួតខ្ញុំមិនដឹងគាត់ទេព្រឹកទីឡុងឆ្លងរោគឆ្កែឈួត7មករាមុនធ្ងរខ្ញុំហៅគាត់យកខ្ញុំហៅតាមទូរស័ព្ទផ្ទាល់មានដែរខ្ញុំថាបងឡុងខ្ញុំចង់ឲ្យបងឯងចូលជាមួយខ្ញុំគាត់ចេញអាលើកមានអាការៈឆ្លងអារោគឆ្កែឈួត7មករាដំបូងណាខ្ញុំហៅគាត់បងណាខ្ញុំថាបងឯងមើលទៅខ្ញុំដូចជាសង្ស័យថាបងឯងឆ្លងរោគឆ្កែឈួត7មករាខ្ញុំខលទៅគាត់ចឹងណាខ្ញុំថាបងឯងអាចចូលជាមួយខ្ញុំឲ្យខ្ញុំធ្វើអាដែងរោគកសលវិច័យអារោគឆ្កែឈួត7មករាធ្វើអារោគវិនិច្ឆ័យរកអារោគឆ្កែឈួត7មករាគាត់ថាអត់ទេបងអត់មានឆ្លងអីទេគាត់ថាចឹងណាតែឆ្លងធម្មតាមនុស្សដែលឆ្លងរោគឆ្កែឈួតមនុស្សឈួតមិនដឹងខ្លួនអាចឈួតទេគាត់ថាគាត់គ្រាន់តែដូរយុទ្ធសាស្ត្រនយោបាយទេបងអូនសិទ្ធិអើយណាឡងគាត់ប្រាប់ខ្ញុំទេបងគ្រាន់តែដូរយុទ្ធសាស្ត្រនយោបាយទេបងអូនសិទ្ធិអើយគឺបងទឹកដៅបងនៅតែដដែលទេអញ្ចឹងណាគាត់ឆ្លើយប្រាប់ខ្ញុំចឹងព្រោះខ្ញុំខលទៅជួបគាត់ប៉ុន្តែខ្ញុំបារម្ភគាត់ខ្លាំងខ្ញុំពេលដែលគាត់និយាយមកខ្ញុំស្ដាប់គាត់ពេលកំពុង live អីហ្នឹងខ្ញុំខមមិនគាត់ទៀតខ្ញុំថាបងឡុងជួបខ្ញុំឲ្យបានម្ដងមកអត់ទេមិននិយាយជាមួយបងអូនឯងទេបងឯងឈួតគេហៅគេថាខ្ញុំដុកទ័រឆ្កែហើយខ្ញុំដុកទ័រឆ្កែគឺព្យាបាលអារោគឆ្កែឈួត7មករាហ្នឹងដុកទ័រឆ្កែមិនទៅព្យាបាលរោគឆ្កែឈួត7មករាដុកទ័រឆ្កែដុកទ័រហ្នឹងមិនមែនឆ្កែណាគឺជាអ្នកព្យាបាលឆ្កែដុកទ័រគឺអ្នកព្យាបាលដុកទ័រឆ្កែមានន័យថាដុកទ័រអ្នកព្យាបាលឆ្កែមានន័យថាដុកទ័រហ្នឹងគឺជាមនុស្សតែគាត់នឹងជាឆ្កែឈួត7មករាអញ្ចឹងហើយខ្ញុំហៅគាត់បងឯងឆ្លងរោគឆ្កែឈួត7មករាអញ្ចឹងឲ្យខ្ញុំចង់ជួបបងឯងម្ដងចង់ព្យាបាលបងឯងម្ដងគាត់អត់ហ៊ានទេរត់ថ្ងៃមុន live ពេលខ្ញុំខមមិនទៅថាអេតខ្ញុំចូលដល់រត់ចោលទូរស័ព្ទខ្លាចគាត់ដឹងខ្លួនគាត់ឆ្លងរោគឆ្កែឈួត7មករាបានខ្លាចដុកទ័រឈុនស្ទីព្រោះដុកទ័រឈុនស្ទីព្យាបាលរោគឆ្កែឈួត7មករាគឺបើមិនជាមានតែបដ ாய் ទេមានតែខ្នៅថងទៅព្រោះអាការព្យាបាលរោគឆ្កែឈួត7មករាហ្នឹងបើមិនជាទេគេមានតែខ្នៅថងហ្នឹងឯងបើឲ្យនៅមានតែខំគេដើរខំគេខំឯងចម្លងពេញទឹកពេញដីហ្នឹងឯងមិនខ្នៅថងតែខ្ញុំដឹងរបៀបព្យាបាលអញ្ចឹងឥឡូវខ្ញុំលើកមួយបានតែឈួតមែនទេនិយាយប្រមាថចាស់ទុំមនុស្សស្រីជេរបតិចបដាសាគេសិតអាគេបាញ់ជេមនុស្សស្រីមនុស្សប្រុសណាហើយគាត់ធ្វើម៉េចទៀតបងប្អូនហ្នឹងគាត់និយាយរឿងគាត់នៅកំពុងតែនៅខ្លួននៅក្នុងសហរដ្ឋអាមេរិកគាត់ទៅនិយាយរិះគន់សហរដ្ឋអាមេរិករឿងទៅចាប់ស្កេម FBI ទៅចាប់ស្កេមនៅក្នុងប្រទេសខ្មែរគាត់និយាយតែម៉េចបងប្អូនខ្ញុំអង្គុយសើចខ្ញុំថាអូតាមពិតយួនសៀមឡុងនេះខ្លាចជារោគឆ្កែឈួត7មករានេះចូលដល់ខួរហើយមើលទៅរោគឆ្កែឈួត7មករាចូលដល់ខួរគាត់និយាយថាម៉េចគាត់ថាអាមេរិកនឹងមានសិទ្ធិអីទៅចាប់អ្នកឆបោកនៅស្រុកខ្មែរហេតុអីបានទៅចាប់អ្នកឆបោកកំហុសមិនមែនមកពីអ្នកឆបោកណាមកពីអ្នកឯងមិនបង្រៀនជនជាតិខ្លួនឯងហ្នឹងកុំឲ្យចាច់បោកគេខ្ញុំស្ដាប់បងប្អូនជនជាតិខ្ញុំថាអូណាយួនសៀមឡុងនេះឈួតមែនតើហើយគឺខួររបស់គាត់ហ្នឹងអាមេរោគរ៉ាប៊ីអាមេរោគឆ្កែឈួត7មករាចូលខួរគាត់ខ្ញុំចាំតបតស្អីទេវាខាត់ពេលខ្ញុំគាត់ណាមើលទៅឈួតខ្លាំងពេកខ្ញុំចេញព្យាបាលតិចទៅគេលោកគាត់ជាបងប្អូនហើយបងស៊ូសេតណាបាទបងសាលីគីមអញ្ចឹងគាត់ថាអញ្ចឹងគាត់ទៅស្ដីឲ្យអាមេរិកហ្នឹងមិនអប់រំប្រជាពលរដ្ឋឯងកុំឲ្យចាញ់បោកគេណាមិនបានទៅចាប់អាស្កេមនៅកម្ពុជាវិញខ្ញុំថាឈួតហើយបានខ្ញុំថាឈួតទេបងប្អូនឈួតយ៉ាងម៉េចបានខ្ញុំថាឈួតទេឥឡូវបងប្អូនគិតប្រទេសណានៅលើលោកទៅចាប់ជនណារងគ្រោះដាក់គុកហើយទៅលើកអាចោស្កេមតែបោកគេជាអង្គការជានាយករដ្ឋមន្ត្រីជារដ្ឋមន្ត្រីឯងបងប្អូនមានតែមេពួកអាចឆ្កែឈួត7មករាហ្នឹងឯងមានតែសង្គមរបស់ណា
đẩy trao bắt đây là ngayประเทศอเมริกาอัดเธอจังเตนะบองเสียมยูนหลงบองยูนเสียมหลงแกอัดเธอจังไงบอกไอ้มันเนาะว่าประเทศอเมริกายูหายบอกไอ้มันอัดดังจอเลยจังខ្ញុំថាបងឯងឈួតហើយណាខ្ញុំថាបងឯងឈួតហើយបើបងឯងមនុស្សមានខួរក្បាលដឹងតិចចឹងហើយបានប្អូនចង់ព្យាបាលអារោគឆ្កែឈួត7មករានេះដុកទ័រឈុនសិទ្ធិចង់ព្យាបាលអារោគឆ្កែឈួត7មករាឲ្យបងឯងជាព្រោះខ្ញុំនឹងអាណិតបងឯងណាយាមសុឡុងយួនសៀមឡុងអាណិតយួនសៀមឡុងឯងចឹងហើយខ្ញុំចង់ព្យាបាលមិនឯណាចូលជួបខ្ញុំដល់ខ្ញុំព្យាបាលឲ្យទៅខ្ញុំមិនដែរចេះខ្លាចទេអាឆ្កែឈួត7មករាព្រោះខ្ញុំជំនាញខាងព្យាបាលរោគឆ្កែឈួត7មករាសំបីតាទីចរចាក៏រត់ណាអាលីហុងអាមេរោគឆ្កែឈួត7មករាក៏រត់អាអីចលេនតូចរត់ជាប់គុកណាដល់រហូតដល់មេវាចាប់ដាក់គុកមើលទៅធ្វើអត់បានសម្រេចជាមួយចម្លងឈុនស្ទីអត់បានសម្រេចមេចាប់ដាក់គុកទៅចេញមកឥឡូវចាប់ដើមពុនតិចអារោគហ្នឹងតែចូលដល់ខួរក្បាលហើយបងប្អូនជំរាបគឺវាដើរតែខំគេទេអញ្ចឹងហើយបងប្អូនអាណិតណាយួនសៀមឡុងឯងជួបជាមួយបងម្ដងឥឡូវខ្ញុំចង់និយាយថាគេនិយាយថាម៉េចអាមេរិកហ្នឹងមិនព្រមអប់រំប្រជាពលរដ្ឋឯងកុំចាញ់បោកគេកុំឲ្យចាញ់បោកគេមិនបានទៅចាប់ណាស្កេមអាអ្នកបោកនៅកម្ពុជាវិញមិនឈួតដែរបងប្អូនជប់ទៀតនឹងមកឈួតមនុស្សណាគេហៅថាចោលរួចខ្លួនម្ចាស់ជាប់គុកហ្នឹងមានតែការដឹកនាំបែបពួកអាឆ្កែឈួត7មករានៅកម្ពុជាហ្នឹងឯងមែនទេបងប្អូនដឹកនាំបែបឆ្កែឈួត7មករាអាហ្នឹងគឺម៉ូដែលឆ្កែឈួត7មករាចោលរួចខ្លួនម្ចាស់ជាប់គុកបងប្អូនឃើញទេហុយបងភេអុកលុយប្រជាពលរដ្ឋរាប់លានដុល្លារទាំងក្នុងស្រុកទាំងក្រៅស្រុកពួកវាសិតតែតំណែងឯកឧត្តមសម្ដេចនាយករដ្ឋមន្ត្រីដល់ប្រជាពលរដ្ឋទៅទាមទារលុយរបស់គាត់វាថាម៉េចបងប្អូនជុំទៀតវាថាខុសច្បាប់វាចាប់ដាក់គុកអាហ្នឹងគេហៅថាម្ចាស់រួចខ្លួនចោលរួចខ្លួនម្ចាស់ជាប់គុកសង្គមឆ្កែឈួត7មករាដឹកនាំដល់ឆ្កែឈួត7មករាវាមិនត្រឹមតែប៉ុណ្្នឹងទេបងប្អូនយើងមើលទៅមើលរឿងដីធ្លីរាប់មើលកាត់នេះទូទៅភាគច្រើនអាអ្នកដែលប្លន់ដីហ្នឹងគឺវាជាប់គុកអាអ្នកដែលប្លន់ដីខ្លាចជាអង្គការខ្លាចជានាយករដ្ឋមន្ត្រីខ្លាចជារដ្ឋមន្ត្រីខ្លាចជាអភិបាលខេត្តអីចឹងទៅអគិតកោនេះខ្លាចជាចឹងទៅតែដល់តែពេលម្ចាស់ហ្នឹងគឺជាប់គុកអានេះគេហៅថាសង្គមឆ្កែឈួត7មករាវាឆ្លងរោគអាឆ្កែឈួត7មករាទៅវាលែងស្គាល់10 20អស់ហើយឆ្កែឈួត7មករាណាឡុងហ្នឹងគេចង់ឲ្យអាមេរិកហ្នឹងធ្វើដូចគេណាដឹកនាំឲ្យដូចគេទៅណាប្រម៉ូតអាពួកចៅហ្នឹងទៅគាត់អត់ស្គាល់គាត់អត់ដឹងទេគាត់ឈួតអាខួរក្បាលគាត់នឹងវាចូលអារោគ Rabies ហ្នឹងវាឈួតខ្លាំងពេកទៅបងប្អូនដឹងទេដល់ឈួតខ្លាំងពេកទៅណាគាត់អត់ដឹងថាអ្នកដែលចាញ់បោកគេមិនមានកំហុសទេអ្នកចាញ់បោកគេគឺជាជនរងគ្រោះណាបងប្អូនជំរាបអ្នកចាញ់បោកគេគឺជាជនរងគ្រោះហើយអាអ្នកបោកគេជាស្អីបងប្អូនដឹងទេបងប្អូនគាត់ជាដឹងហើយមានតែពួកអាឆ្កែឈួត7មករាដូចណាយួនសៀមឡុងអីហ្នឹងទេតែអត់ដឹងនោះគាត់ថាអាអ្នកបោកគេនោះបើគិតថាមនុស្សធម្មតាបោកគេគឺចោលណាបងប្អូនជំរាបបោកគេគឺចោលណាបោកគេជាបាត់ល្មើសណាបងប្អូនជាប្រវត្តិយួនសៀមឡុងអីហ្នឹងមកបោកអាមេរិកបោះធ្វើលោកហើយមកសុំសិទ្ធរស់នៅអាមេរិកហ្នឹងអាចគេបញ្ជូនទៅវិញណាយួនសៀមឡុងខ្ញុំអាណិតបងអូនអាណិតបងឯងទេព្រោះយើងធ្លាប់មានប្រវត្តិតស៊ូជាមួយគ្នាណាយួនសៀមឡុងយើងមានប្រវត្តិតស៊ូជាមួយគ្នាបងអូនចង់ព្យាបាលបងឯងឲ្យជាតែបើបងឯងមានអារោគហ្នឹងបាទរោគ Rabies ហ្នឹងវាចូលដល់ខួរក្បាលទៅហើយមានអីទេអូនដើម្បីកុំឲ្យបងឯងនឹងទៅខំចម្លងគេផ្សេងទៀតមានតែខ្នៅពូថងហ្នឹងឯងមានតែខ្នៅពូថងឲ្យបងប្អូនជម្រាបព្រោះច្បាប់ដុកទ័រច្បាប់ពេទ្យណាទ្រឹស្ដីពេទ្យគឺអញ្ចឹងអារោគឆ្កែឈួតនេះកាលណារោគវាឡើងដល់ខួរក្បាលហើយមានតែខ្នៅពូថងទេអត់មានព្យាបាលជាទេអញ្ចឹងយើងមើលនេះខ្ញុំមិនចង់តបឲ្យខាតពេលច្រើនជាមួយនឹងមនុស្សឈួតទេគាត់ខំអួតខ្លួនគាត់បាននិយាយសួរបងតាអួតគាត់ខំអួតខ្លួនគាត់នឹងថាអីសិតអ្នកប្រាជ្ញឯណាហើយល្ងងណាឈួតចោលងារជាសម្ដេចចោលងារជាឯកឧត្តមណាដើរនៅក្នុងសហរដ្ឋអាមេរិកទៅណាក៏គេទទួលគេស្វាគមន៍គេញញឹមគេសើចដាក់ឥឡូវដើរទៅគេមុខគេមើលទៅចិត្តគេក៏គេមិនហ៊ានមកចិត្តគេខ្លាចខំឡោរោគឆ្កែឈួត7មករានោះបាយក៏គេមិនឲ្យស៊ីឆ្អឹងក៏គេមិនឲ្យស៊ីខ្ញុំអាណិតគាត់តែនោះបងប្អូនជុំចិត្តអាណិតខ្ញុំអាណិតខ្លោចចិត្តតែម្ដងអញ្ចឹងហើយបានខ្ញុំជាដុកទ័រជំនាញខាងផ្នែកព្យាបាលរោគឆ្កែឈួត7មករាហ្នឹងខ្ញុំចេញមកព្យាបាលគាត់មិនថាឡើយយួនសៀមឡុងហ្នឹងទេណាអ្នកណាដែលឆ្លងរោគឆ្កែឈួត7មករាធ្ងន់ហ្នឹងខ្ញុំចង់ប្រើឱកាសព្យាបាលគាត់ដែរឥឡូវប៉ុណ្ណឹងចុះជាមួយយួនសៀមឡុងបាច់និយាយច្រើនជាមួយគាត់ទេព្រោះគាត់ឈួតហើយដឹងគាត់ឈួតហើយមិនដែលមានមនុស្សណាមកចោលលួចឥឡូវបងប្អូនវិភាគទៅគាត់និយាយមកមនុស្សជាតិទេ
គាត់ថាឥឡូវទីហោថាយួនសៀមឡុងមានកូនទីហោអ្នកដឹកនាំមួយចុះហើយដឹកនាំគ្រួសារមួយដូចដឹកនាំប្រទេសមួយចុះមានកូនទុកឡានប្រហែសមួយនៅផ្ទះទីហោណាស្រេចតែចោលមកលួចបាត់ឡានមកចាក់កូនដាក់គុកថាហេមកពីឯងតែប្តឹងប៉ូលីសមកចាប់កូនដាក់គុកមកពីឯងមិនព្រមការពារឡានណាបាទចោលលួចបានណាសួរប្រទេសណានៅលោកបងប្អូនជំនឿតែចោលរួចខ្លួនចាស់ជាប់គុករបបឆ្កែឈួត7មករាមានតែរបបឆ្កែឈួត7មករាទេនៅលើលោកនេះដែលចោលរួចខ្លួនមកចាស់ជាប់គុករបបឆ្កែឈួត7មករាណាឆ្កែឈួត2មករានេះបងប្អូនជំនឿគឺវាដឹកនាំទៀតចោលរួចខ្លួនមកចាស់ជាប់គុករបបឆ្កែឈួត7មករាណាវាដំកើងចោលដំកើងមនុស្សអាក្រក់វាកំទេចមនុស្សល្អបងប្អូនទេក្នុងសង្គមឆ្កែឈួត7មករាវាដំកើងមនុស្សអាក្រក់វាកំទេចមនុស្សល្អអញ្ចឹងបងប្អូនដែលស្រឡាញ់យុត្តិធម៌ស្រឡាញ់អំពើល្អបងប្អូននាំគ្នាទៅចូលរួមដំកើងអំពើអាក្រក់ជាមួយរបបឆ្កែឈួត7មករាបងប្អូនអរគ្នាកង់ត្រាចកង់ទំនងណាថ្ងៃនេះឈុនសទ្ធីថ្ងៃនេះប្រុងឈុនថ្ងៃនោះផុនបញ្ញាណាគង់រាយាណាអ្នកផ្សេងទៀតថ្ងៃក្រោយឡើងគឺបងប្អូនហ្នឹងហើយដូចលោកកាក់លៃនិយាយចាគ្រាន់តែមិនទាន់ដល់វេនយើងទេព្រោះបើយើងជាមនុស្សអាក្រក់យើងអាចទៅរស់នៅជាមួយវាតែបើយើងមនុស្សល្អយើងខំសំងំมันអាចបានសុខទេព្រោះរបបនេះកាលណាដំកើងអំពើអាក្រក់មានន័យថាកំទេចអំពើល្អដោយស្វ័យប្រវត្តិតែបើសង្គមធម្មតាមិនមែនសង្គមឆ្កែឈួត7មករាណាគឺគេដំកើងអំពើល្អវិញណាមានន័យថាកំទេចអំពើអាក្រក់ប៉ុន្តែបងប្អូនអ្នកដើរតាមគណៈបកប្រជាជននឹងមួយចំនួនក៏អត់យល់ទេអញ្ចឹងបើសិនជាបងប្អូនចេះស្រឡាញ់យុត្តិធម៌ដែរស្រឡាញ់ជាតិស្រឡាញ់មាតុភូមិបងប្អូនកុំទៅគាំទ្រគណៈបកប្រជាជនជាសភាវៈអាក្រក់ដូចរឿងព្រេងរបស់ខ្មែរដូចរឿងអសរសិល្ប៍របស់ខ្មែរអញ្ចឹងគណៈបកប្រជាជនបានអំណាចដោយអំពើអាក្រក់បើអសរសិល្ប៍របស់ខ្មែរវិញគឺមកអំណាចណាអំណាចហ្នឹងគឺសិលហ្នឹងឯងមានយុទ្ធសិលហ្នឹងគណៈបកប្រជាជនណាគឺរសិលរបស់គណៈបកប្រជាជនដូចប្រព្រំអញ្ចឹងឯងថាដូចព្រះព្រំអញ្ចឹងឯងតែគណៈបកសង្គ្រោះជាតិអ្នកប្រជាធិបតេយ្យដូចព្រះឥសូរអញ្ចឹងឯងតំណាងឲ្យសភាវៈអាក្រក់និងតំណាងឲ្យសភាវៈល្អបើបងប្អូនមានសភាវៈខ្លួនជាសភាវៈល្អបងប្អូនត្រូវគ្រប់គ្រងអ្នកប្រជាធិបតេយ្យបងប្អូនចង់ការពារទឹកដីសូមបងប្អូនកុំទៅចូលរួមណាការពារទឹកដីជាមួយនឹងចៅក្បត់ជាតិបងប្អូនបាត់ទឹកដីទៅយួនបាត់ទឹកដីទៅថៃបងប្អូនឈឺចាប់សៀមឆ្លៀនពៀនហើយបងប្អូនទាំងអស់គ្នានាំគ្នាទៅចូលរួមធ្វើប្រឆាំងសៀមឆ្លៀនពៀនជាមួយនឹងចៅដែលកាត់ដីឲ្យសៀមសួរថាបងប្អូនស្រឡាញ់ជាតិទេមានតែបងប្អូនទាំងអស់គ្នាចូលរួមក្បត់ជាតិជាមួយនឹងចៅក្បត់ជាតិហ្នឹងហើយព្រោះរឿងព្រំដែនដែលមានរឿងដល់សប្តាហ៍ថ្ងៃនេះដោយសារនឹងចៅក្បត់ជាតិទេដោយសារចៅក្បត់ជាតិទេមិនដោយសារប្រទេសយើងតូចទេបងប្អូនមិនដោយសារប្រទេសយើងតូចទេប្រទេសគេតូចជាងយើងដូចសិង្ហបុរីអីហេតុអីគេដូចប្រ៊ុយណេអីតូចបំផុតនៅក្នុងអាស៊ីហេតុអីក៏គ្មានអាណាឆ្លៀនពៀនបានតិចដោយសារមេដឹកនាំក្បត់ជាតិកាត់ដីដូរអំណាចបើមេដឹកនាំស្នេហាជាតិយួនសៀមមិនហ៊ានប៉ះសំបីតែមកកញ្ចក់ឯងយើងមើលអ៊ីស្រាអែលដឹងហើយអ៊ីស្រាអែលមានតែវាយយកទឹកដីគេវិញប្រទេសតូចដោយសារមេដឹកនាំគេខ្លាំងមេដឹកនាំគេស្នេហាជាតិទេបងប្អូនជួយអានេះខ្ញុំចង់បង្ហាញបងប្អូននៅប្រមាណចំណុចពីណាយួនសៀមឡុងឥឡូវខ្ញុំចូលដល់តាសុកម្ដងតាសុកគឺខ្ញុំមើលបើខ្ញុំធ្វើរោគវិនិច្ឆ័យទៅណាឃើញតាសុកគាត់ឆ្លងអារោគឆ្កែឈួត7មករានឹងធ្ងន់ធ្ងរបងប្អូនដឹងគាត់និយាយតែម៉េចទេគាត់និយាយថា FBI នេះទៅកម្ពុជាហ្នឹងគេមិនមែនទៅរកហ្គេមអីទេ FBI ហ្នឹងគេទៅរករ៉ែកម្រទេហើយគាត់តាំងខ្លួនគាត់នឹងអ្នកចេះអង់គ្លេសខ្លាំងណាស់ខ្ញុំអង្គុយសើចទៅខ្ញុំថាតើអើយតាហើយកាលរឿងច័ន្ទមនីហ្នឹងគាត់យកតែព័ត៌មានពីខ្ញុំទេខ្ញុំអ្នកស្រាវជ្រាវព័ត៌មានអញ្ចឹងគាត់យកពីខ្ញុំទៅវាយច័ន្ទមនីកាលរឿងច័ន្ទមនីណាព្រោះរឿងច័ន្ទមនីបោកនេះខ្ញុំបងប្អូនអ្នកតាមខ្ញុំដឹងហើយខ្ញុំនឹងអ្នកចេញមុនគេគ្មានអ្នកណាហ៊ានទេសំបីតែអ្នកក្នុងគណៈបក្សសង្គ្រោះជាតិនាំគ្នាឆាតសិទ្ធិកុំប៉ះពាល់លោកយើងខូចcredit ខូចជាប្រៃភាពខ្ញុំថាលោកយកស្បងចំពោះបបោកគេលោកស្អីទៀតលោកបរាជិកខ្ញុំត្រូវតែបង្ហាញការពិតបាច់ខ្លាចទេមានអ្នកឆាតរបស់ខ្ញុំច្រើនរឿងហ្នឹងណាមានរហូតដល់មេធំមួយទៀតដល់ខ្ញុំមិននិយាយឈ្មោះគាត់ទេណាមេធំមួយទៀតគាត់និយាយអូកាន់ជើងច័ន្ទមនីគាត់ខ្ញុំថាបើឯងកុំខ្លាចរឿងការពិតនិយាយការពិតទេតែឥឡូវគាត់ភ្ញាក់ខ្លួនគាត់ឥឡូវនិយាយរឿងទៅសុកវិញខ្ញុំនិយាយរឿងទៅសុកបាយច័ន្ទមនីយកការស្រាវជ្រាវពីខ្ញុំទាំងអស់ទេកាលមុនដំបូងកាលហ្នឹងខ្ញុំឲ្យបន្ទុកគាត់ខ្លះប៉ុន្តែលើកនេះខ្ញុំថាគាត់មេរោគឆ្កែឈួត7មករាចូលដល់ខួរក្បាលខ្ញុំថាខ្ញុំអង្គុយសើចសម្ដីរបស់គាត់បងប្អូនខ្ញុំសើចហ្មងខ្ញុំថាមនុស្សចេះអង់គ្លេសហើយមកនៅសហរដ្ឋអាមេរិក
trong mà chỉ vật bỏ qua đấy của anh quạt hai anh đo tập bên chặt tàu nưng quạt long à rốt sky squad rồi bên mẹ ra thùng con đo nặng cá nưng ta xong khi nhom sai quạt mày tệ đấy tại sao quạt vậy thà FBI nó từ rô rai cầm rô thế từ rô rai cầm rô nó Campuchia thế Campuchia miền rai cầm rô hay FBI tôi thì FBI từ rô rai cầm rô có tham mẹ từ chặt scam ấy bố nó chơi thành giấy chặt scam chặt ấy nè khi nhom anh nít mẹ tên anh nít quạt đấy mà nó cha hơi hay đo thằng nào rô sky squad một bên mẹ ra chỗ đo trong khu ba đôi ta một hơi đôi đó khi nhom anh nít quạt vậy thì khi nhom mình trong mưa nghe mà nó chặt ấy thế con này con ta quạt đó là dây màu ấp đằng ấy xóa đó à rốt sky squad một bên mẹ ra bị trôn trong khu ba quạt đó quạt thằng FBI nên tuôn thì từ rô rai cầm rõ khi nhom quạt chắc rồi FBI nên chấm niên như na hàng rút rô rai hàng tham một bồi rút hay bà dân chỉ trong từ rô rai cầm rõ cái máy chăm bạch ra FBI ấy miềnกระทรวงจุ่มเนียนอยู่บอกเก๋นะเราสารอะไรกันแล้วมันกระทรวงอะไรเก๋มันปลายกระทรวงเก๋ปลายดิพัดมันคือโดยที่พันนายอะไรมวยในกระทรวงไหนพันนายเก๋สมัยในกระทรวงดิพัดมันจังเก๋เมียนพันนายจุ่มเนียนรายบอกเก๋นั้นตัวเตะตรงตัวโรตัวศักดิ์ศาตัวสาวจิ๋วเก๋ FBI นั้นเก๋สาวจิ๋วแต่บอดปกติเก๋สาวจิ๋วแต่บอดปกติคนแต่ซกก็อัดดังประตูควันการเองแต่ซาไม่รู้สกายสกู๊ปเป็นกระไรนั่งน้องคู่บ้านก็ได้บอกโอ้จบเยอะยังให้ขยมโรประตูควันการได้ก่อนยัยเลยตั้งสกอลเอาไว้ขอกเต๋อเต๋อจี FBI แต่โรไรกับโรในกัมพูชีขยมหัวจัดขยมหัวจัดก็หัวจัดแล้วใบตัวนี้ดอกใบมามือพนมดอกนะพนมอันนี้พนมในแปลงเกียร์ในทางแปลงเกียร์ใบขยมจังปราบบอกโอ้ท่าแต่ซอกคือจีอุปกรณ์มวยยวนเซียมซอกยูนซิมลงจีอุปกรณ์มวยได้กี่ดดขมายขลุ่ยกี่รุ่ยขมายเอาเช้ากี่เทอร์ขมายเอาขลุ่ยกี่เทอร์ขมายเอาเคลียนบอกอุดเพราะในขมายสมัยนี้มันหลังงงโดยพวกนั่งกระเตรูปประมุนดดเอาขลุ่ยรุ่ยเอาเช้าเทอร์เอาขลุ่ยเทอร์เอาเคลียนเทอร์เอาคลายอย่างนั้นคืออ๋อสปูลเพียบไปขยมยินโซยนักก็บอกให้บอกอุดจุ่มยีท่ารูปประมุนอ๋อนั่งอ๋อสปูลเพียบไปยังเราทั้งนี้เนี่ยแต่ไลค์เอาพวกนั่งไงเพียจานพวกสเกมดิมันแม่นไปเชียร์พวกรัฐขมายแต่ไลค์เอาใจให้เนี่ยหมดเพียทมคือสเกมแต่ไลค์เอาพวกอเมริกาคุณเป็นแบบราชโจคูนั้นแต่อุปกรณ์กิจดคลายด้วยเช่าเพื่อกลางเพื่อเรียนพวกกลายนะมวยเพียเตี้ยคือพวกกรมหมุนใจกันนะปาจิจุนได้กวดอัดจุ่มเรือที่เกดักตือดาวเกกลุ่มเรียมกวดเอากวดไลค์เอากวดเสียจังตื้อเอากวดขมันจังตื้อบางสันจีกวดอัดเพื่อเกดอกกวดจังปีกางเงี้ยจังกวดอัดประคายจำโคนกับปุ่นกวดเองจังไงคือกวดเตาบานเกบังคอมเอากวดเธอดังใบกับเปะเราบอกกรมครูสากวดแต่ก่อนน้องทีบางสันเอาเธอโดยสุจิจัดโดยคณะปะสมครูจิตเนี่ยประชังตัวหนึ่งรัฐบิบาลได้เจ้าบัดได้นะคืออัดเมียดิขมายดังนะขมายชิจัดนะปะปนชมจิตขมายชิจัดนะจังปะปนมวยจำนวนกดอัดดังเรื่องกดอ้ายหมดมาเพียติดกดอัดดังเรื่องกดอัดตามด้านโยบายกดอัดบานดังโดยขยมใหญ่ตลอดใหญ่ท่าปะปนมวยจำนวนนึงโดยกลายเนื้อบานอันโด่งช่างโดยกลายเนื้อบานโด่งช่างกดมือเคยกันโด่งนั้นโดยแผ่นได้ยังไงบานโด่งกดกระทาแผ่นได้ปะปั้นแต่บานโด่งเมื่อมาเลือเมาส์ก็เคยหมดโด่งก็ทำเมฆปะปั้นแต่หมดโด่งกดอัดได้ตามด้านเรื่องโยบายโดยมันนึกใช่นะได้อัดใจเล่นเฟซบุ๊กมุนเปย์ได้เซียมเฉลียนเปลี่ยนกัมพูชีเคยไงตอนแต่เปย์กดช่วยจับปั๊บกดปั๊บกดน้อมขึ้นแต่โฟโล่ตัวจดไลค์นะแกไลค์พวกออกการในจุ่มที่ยมใหญ่ท่ามวยเตยในญี่ปุ่นได้เบียเฉลียนออกการในจุ่มนะวิธีเวียนเนี่ยช่วยจับนึงเฉลียนเปลี่ยนเซียมเฉลียนเปลี่ยนนะก็ได้เวียจงมาจับเวียเตยโจรวมชิมมวยนึงอาจจะเอากัดได้เอาเซียมเฉลียนเปลี่ยนเลยแค่จะบอกคนจุ่มคือพวกการที่ยมเจอเนี่ยได้บอกไลค์บอกโฟโล่ไปบอกโอนจนรวมจิตบอกเยอะได้สลายจิตเป็นประกอบนะรู้ไอ้พวกอับได้ก้าวเนี่ยเวียนั่งจำนักซอยบอกไปเชียร์โปรดรู้ได้ไปเชียร์โปรดนั่งสลายจิตได้ไอ้ยืนยอเวียขจิตนั่งบอกโอนจนรวมจิตได้นะอะไรเบอร์แต่ซอกนะยวนเสียมซอกใครหนึ่งยวนเสียมเราไปแค่ไหนเกเอาดาวตัวจังเกเป็นโจlà rốt sky cuốnเป็นแมกราtớiเกบอชอังtới tớiเอาเล็กtớiนะจับดาวจังเมาส์ធ្វើការគេប្រដៅធ្វើការគេគឺទៅបំពុលតាមបំណងរបស់គេដែលគេចង់ឲ្យធ្វើអញ្ចឹងគេឲ្យបំពុលហើយបើសិនជាប្រជាពលរដ្ឋមនុស្សដែលមានសតិសម្បញ្ញៈការយល់ដឹងធម្មតាណាសួរតែគាត់ជឿទេគាត់មិនជឿទេបងប្អូនដែលកំពុងតែមើលខ្ញុំ live ជាង100នាក់នេះក៏ខ្ញុំជឿថាបងប្អូនមិនជឿដែរចាំបើនិយាយ FBI ទៅររ៉ែកំរអីជឿមិនកើតចាំបើនិយាយថាមិនបានអាមេរិកទៅចាប់អាស្កេមដែលបោកប្រាស់នៅកម្ពុជាមិនព្រមបង្រៀនប្រជាពលរដ្ឋខ្លួនឯងឲ្យការពារកុំឲ្យស្កេមបោកទៅអានឹងពីអ្នកជឿ
មានតែរបបឆ្កែឈួត7មករាទេដែលចោលរួចខ្លួនម្ចាស់គាត់ជាប់គុករបបឆ្កែឈួត7មករាហ្នឹងមិនត្រឹមតែចោលរួចខ្លួនទេណាប្រម៉ូតចោលឲ្យឡើងជាអង្គការជាឧត្តមមន្ត្រីជារដ្ឋមន្ត្រីជាសម្ដេចឃើញទេបងប្អូនជំនឿនៅស្រុកខ្មែរយើងអានេះគេហៅរបបឆ្កែឈួត7មករាបងប្អូនជំនឿអញ្ចឹងខ្ញុំតបទៅយួនសៀមឡុងហើយនឹងយួនសៀមសុកប៉ុណ្ណឹងចង់បកស្រាយកុំឲ្យអាមនោគមវិជ្ជាអាមេរោគឆ្កែឈួត7មករាហ្នឹងចូលចម្លងបងប្អូនមួយចំនួនដែលគាត់អត់ដឹងអីណាឲ្យគាត់ប្រយ័ត្នហើយកុំអាចជឿខ្ញុំសិនបើបងប្អូនសង្ស័យថាអេជនសិទ្ធិនិយាយត្រូវឬក៏យួនសៀមឡុងយួនសៀមសុកនិយាយត្រូវបងប្អូនឥឡូវស្រួលណាស់ទៅឆែកមើលក្នុង Google ឆែកមើលក្នុង Google បងប្អូនអាចសួរមិត្តភក្តិដែលចេះមើលថាបងប្អូនអាចពន្យល់បានណាគឺប៉ុន្តែភាគច្រើននៃប្រជាពលរដ្ឋខ្មែរគាត់ដឹងច្បាស់ដូចថ្ងៃអញ្ចឹងយួនសៀមឡុងយួនសៀមសុកហ្នឹងខ្ញុំឃើញមើលយួនសៀមឡុងបងសៀមអាប់គាត់ផុសយួនសៀមឡុងនិយាយរឿងអាមេរិកនេះមិនបង្រៀនប្រជាពលរដ្ឋខ្មែរពលរដ្ឋខ្លួនឯងកុំឲ្យគេបោកមិនបានទៅចាប់ស្កេមនៅស្រុកខ្មែរទៅវិញកំហុសមកពីអាមេរិកខ្លួនឯងតើមិនកំហុសមកពីគេបោកទេខ្ញុំឃើញអ្នកចូលជេរយួនសៀមឡុងនឹងច្រើនសិតតែខមមិនយួនខមមិនចូលជេរខ្ញុំឃើញបងសៀមអាប់អាដាមសៀមអាប់ហ្នឹងគាត់យកទៅផុសក្នុង Facebook គាត់វាហួសហេតុពេកបងប្អូនខ្ញុំដូចគាត់និយាយរឿងមួយថាអារឿងគាត់លក់ក្បាលឲ្យគណៈបព្វជិជនហ្នឹងបានថ្លៃគាត់មានតម្លៃហ៎គាត់អត់ដឹងទេបាននេះខួរក្បាលរបស់គាត់ឈួតណាអានឹងឆ្លងអារោគឆ្កែឈួត7មករាគាត់ដឹងថាមនុស្សមានតម្លៃមិនអាចកាត់ថ្លៃបានអានេះជាច្បាប់អន្តរជាតិតែម្ដងប្រទេសនៅលើពិភពលោកអត់មានការជួញដូរមនុស្សទេអញ្ចឹងហើយបានអន្តរជាតិជាពិសេសអង្គការសហជីវជាតិគេចំណាយលុយរាប់លានដុល្លារហើយគេទៅ lobby គ្រប់ប្រទេសទាំងអស់ឲ្យចូលជាសមាជិកដើម្បីកម្ចាត់ការជួញដូរមនុស្សហ្នឹងហើយមានច្បាប់ជាសកលតែម្ដងជួញដូរមនុស្សបានមានតែសម័យមុនសង្គ្រាមលោកលើក2ទេមុនសង្គ្រាមលោកលើកទី2គេជួញទេសកលជួញអីទេតែប៉ុន្តែដល់ពេលមនុស្សយល់មកគឺមនុស្សជាសត្វដល់ដំមិនអាចជួញដូរបានមិនអាចកាត់ថ្លៃបានគឺតម្លៃលើសអ្វីទាំងអស់នៅលើលោកអញ្ចឹងរបស់ជួញដូរបាននៅលើពិភពលោកមាន2យ៉ាងទេមានមួយគឺសត្វទី2គឺរបស់របរណាដែលអត់វិញ្ញាណអញ្ចឹងអានេះជួញដូរបានណាអញ្ចឹងដល់ទៅពេលយួនសៀមឡុងនេះកន្លងចិត្តណាកន្លងចិត្តនេះគេថាគេមានតម្លៃមនុស្សឈួតអត់ដឹងទេបងប្អូនមនុស្សឈួតអត់ដឹងទេអញ្ចឹងហើយបានខ្ញុំឆាប់ព្យាបាលគាត់ឲ្យលោបានជាខ្ញុំអាណិតគាត់មិនដឹងគាត់អត់ដឹងថាខ្លួនគាត់ជាសត្វទេគាត់អត់ដឹងថាខួរក្បាលគាត់ជាសត្វទេនៅសម័យនេះទៅជួយដូរមនុស្សជាប់ខ្នោះឥឡូវយួនសៀមឡុងទៅលក់ណាទៅលក់ក្បាលដូចសត្វទៅជួយសាក់មើលមិនជាប់គុកមានតែពួកក្រុមសង្គមឆ្កែឈួត7មករាតែប៉ុណ្ណោះដែលអាចជួយដូរមនុស្សស្របច្បាប់ហើយខ្លាយជាអង្គការខ្លាយជានាយករដ្ឋមន្ត្រីខ្លាយជាមហាសេដ្ឋីខ្លាយជាណាសម្ដេចអានឹងរបបឆ្កែឈួត7មករាយួនសៀមឡុងឥឡូវខ្ញុំនិយាយវិញហ្នឹងកុំឲ្យខាត់ពេលជាមួយនឹងឆ្កែឈួត7មករាច្រើនពេកបើគាត់មានឱកាសទាំងពីរហ្នឹងគឺយួនសៀមឡុងយួនសៀមសុកហ្នឹងខ្ញុំមើលតែឆ្លងរោគឆ្កែឈួត7មករាធ្ងន់ធ្ងរមកជួបឈុនសិទ្ធិម្ដងទៅឈុនសិទ្ធិព្យាបាលឲ្យក្រៃលោកអាចមានឱកាសជាបងណាតាសុកហើយនឹងបងឡុងជួបដុកទ័រឈុនសិទ្ធិម្ដងខ្ញុំព្យាបាលឲ្យក្រៃលោកជាបើបងចង់ជាមើលក្រុមគ្រួសារតាសុកហើយក្រុមគ្រួសារអ្នកស្គាល់មិត្តភក្តិជិតស្និទ្ធដែលនិយាយមួយនឹងយួនសៀមឡុងយួនសៀមសុកបានណែនាំឲ្យគាត់ចូលជួបជាមួយដុកទ័រឈុនសិទ្ធិម្ដងទៅក្រៃលោកបានជាណាបងប្អូនជំនឿនេះអាដាមសៀមអាប់ចូលមើលដែរអាដាមសៀមអាប់នេះអាដាមសៀមអាប់គាត់ផុសយួនសៀមឡុងដែលនិយាយអារឿងស្កេមហ្នឹងតែខ្ញុំមិនភ័យគាត់ទេខ្ញុំខ្លាចអាមេរិកជូនគាត់ទៅសុកវិញបើតាមបងដាល់អុយដូចនិយាយប្រាប់ខ្ញុំថាអត់ទាន់បានសេចក្ដីទេប៉ុន្តែគាត់ភូតគេគាត់ថាបានសេចក្ដីដែរហើយឯកសារដែលគាត់មានហ្នឹងគាត់មកតាមរយៈលោកហ្នឹងមិនដឹងជាស្របច្បាប់ហើយមិនស្របច្បាប់ផងអញ្ចឹងហើយខ្ញុំអាណិតគាត់ទៅវិញណាអាណិតគាត់វិញហើយមួយទៀតច្បាប់អាមេរិកច្បាប់អាមេរិកដែលអនុវត្តតែម្ដងជាពិសេសមកក្នុងសម័យកាលត្រាំនេះគឺច្បាស់ណាស់បើសិនជាអ្នកឯងនៅអាមេរិកហើយទៅធ្វើការបម្រើកុម្មុយនីសផ្ដាច់ការណាគេនឹងបញ្ជូនស្រុកវិញណាមើលពួកអ៊ីរ៉ង់បញ្ជូនទៅប៉ុន្មានអ្នកបងប្អូនជំនឿហើយយួនសៀមឡុងគេខំស្រ័យអាមេរិកទៅចាប់ម៉េចណាអធិបតេយ្យភាពគេឯករាជ្យភាពបូរណភាពទឹកដីអាមេរិកទៅចាប់អាមេដឹកនាំអាម៉ាដេរ៉ូវេណេស៊ុយឡាហើយមកភូតគេអញ្ចឹងគាត់ដោយសារគាត់ឈួតគាត់មិនដឹងរឿងគាត់ដឹងខ្យល់អីខ្ញុំមិនចង់និយាយប៉ុណ្ណឹងនិយាយច្រើនពេករឿងអត់ប្រយោជន៍ទេរឿងនេះប៉ុន្តែខ្ញុំអាណិតគាត់ខ្ញុំចង់ព្យាបាលគាត់តែប៉ុណ្ណោះទេឥឡូវចូលធានបទទី2ហ៊ុនសែនខ្លាចលោកគ្រូរងឈុនបងប្អូនគេហ៊ុនសែនណាកុំថាឡើយលោកគ្រូរងឈុនណាឲ្យតែអ្នកចេញពីប្រភពនៃគណៈបកសង្គ្រោះជាតិគឺខ្លាចទាំងអស់ក្រោមផ្លាកគណៈបកសង្គ្រោះជាតិក្រោមផ្លាកគណៈបកសំរងស៊ីគឺខ្លាចទាំងអស់មនុស្សដែលមានឆន្ទៈមុតដូចលោកគ្រូរងឈុន
đôi nhom mình út luôn chứ mấy bạn đôi chạy na cái đó hôn sai khai hôn sai mình hiền vào chân khi hôn sai đấy nhom lê cho tăng xa đà cái thằng đó lên lục cầm khá nữa cái thằng đòi xa soi dập hiếp hay mi svan ra đi cái chuyện nè chui nè thưa on trả cung chỉ môi hôn sai chỉ môi hôn mà nét ban chi hôn sai hôn mà nét đó lên lục cầm sạc nhom thằng petอะไรคือใครให้บอกคนเดียวเนี่ยเคยเป็นดอกเล่นบอสเจ้าไปดอกมวยยัยมาออดสมเปียดออนตราเจียนสุดท้ายไปดอกเล่นไงไปด่ากุ๊กลุกกับซาโลนอสลาบอ๋อคนตายแล้วนึกว่าปุ่งเบาออนตราเจียนเตี้ยเคยเป็นดอกเล่นมาดองมาบอสเจ้าเอาเนื้อกราวคุมสันเอาเนื้อกราวคุมดอกเกียร์พลังเตี้ยนะมาบอสเจ้าเตี้ยเอาเจนกราวเตะบานกับบุตรเอาเจนกราวเตะแล้วเนื้อบอสเจ้าเตี้ยเอาเทินอยู่บ่ายก็ลงชนแล้วกิเล่นกับปัดยังโดยขี้เคยคลายยังไม่คลายก็บบอกพี่เต้เวียมันจังเราเล่นป้อนตายโดยซาเมียนสมเปียดนะให้จังลูกครูรองชนกอดมันลูกคลาห่างมุกหมดพี่น้องเคยลูกครูรองชนยองปราบมาโอนตั้งปีแต่โบเบาตั้งปียองมาดอซารอนได้ตั้งปีกันนะปะนะกำลังจิตจับดามการละพี่ยองปราบมาโอนดอกนี้โจรูต่อสู้มือกำลังจิตเราพวกคณะปะเซนอยู่ในเสมอเคยเนี่ยพี่ยองศึกษาตั้งเคยคณะปะกล่าวรัฐบาลนั้นมีใบประเภทตีมวยแกขยมเอาชั่วโมงทางคณะปะบอกใบตีมวยคณะปะประชังตีปีคณะปะเป็นเฉาตีใบคณะปะเป็นเชยคณะปะประชังเป็นประกอบมีแต่มวยเจ้ใส่สักคณะปะเชียงได้หุ่นใส่โอนนะกล่าวปีนั้นคือคณะปะเป็นเฉาให้นึงกับคณะปะเป็นเชยคณะปะเป็นเฉานึงไงมีคณะปะเจริญนะได้ซีลอยหุ่นใส่เอาลอยเต้าโดยคณะปะมีสวรรค์รากรมบอลปูนขยมจังบอลปูนจ้ะคือมีสวรรค์รานึงมีสมาชิกมันเนี่ยได้ตั้งจำปะนะบอลปูนเยอะบ้านลอยปีนามาเธอก็เกรงยังบอลปูนยังเมื่ออัลฟาโรต่อกัมพูชีตามอย่างนะพวกกรมมีสวรรค์รานะทักเซฮาปรักขยมเด็กต้นหมดถ้าอัลฟาโรนี้เต่าตามอย่างก่อนตั้งซาดากรมมีสวรรค์รานะอัลฟาโรเต่าตามปูนนั้นเคยปูนนั้นก็เกรงยังก็ถ้ากดจีเดะโตเอาเต่าหายเดะโตเอาจูบกัดเฟอร์สเปียชมวยมุงอะไรได้ถ้าคนเดะโตอัลฟาโรเอาเต่าให้เนี่ยนวมอัลฟาโรเต่านั้นคือนะซอยสเปียเกมมีนคอนเนคชั่นจีมวยขี้เนี่ยตั้งปีดาวมาให้คือพวกกรมมีสวรรค์นะบอลเคยยังซาวสแคร์อะไรนะเพื่อได้อัลฟาโรไมเคิลอัลฟาโรมาซาวสแคร์อะไรเคยมีสวรรค์มาไว้บอลเคยยังบอลคลาสกดอัดดังเรื่องกดใจทางสลายจิตขยมสู้ไทยเสียหายนะขยมใหญ่เนอร์วัดเลยสิตอนนี้ขยมท่าเบาสลายจิตนะกรมแต่โจรวมจีมวยเจ้าขบาดจิตไทยเสียหายมารอมูลนิธิขยมอะขยมประธานขยมอัดโจเดกิจทำมูลนิธิช่วยกองตัวบางขยมโจตามอย่างนั้นบางขยมลุยบางขยมโจช่วยกองตัวบางเอาลายกองตัวเอาลายหุ่นใส่เป็นโดยขยมจะช่วยหุ่นใส่เนี่ยเมื่อขยมสู้ไทยเสียหายเธอไม่สู้เธอเอาใช่ปะปรักขยมใช่ปะถ้าลุยได้ขยมช่วยกองตัวนักบอลดอลกองตัวตามระเบียบไหนมีนชลอยนะรู้ขยมโจมาเรียนมากำเสนออัดโจเต้พวกยังโดยช่วยหุ่นใส่ยังไงมันประมาณไงก็เลยมามันเล่นเอาโยลุยต่อช่วยกองตัวได้เจ๋งสำลีนี่บอกว่าโยนตัวอยู่บ้านบอกว่าสุดเทียนอันนี้วิจิตรละไปพวกอัปเดตการรัฐบาลสกายสกู๊ตเป็นเปิลเนกราเต้บอกโอ้เดี๋ยวออกนี้ตรงปรงประหยัดสไนฮาจิตกรมโจรวมจีมวยหนึ่งเจ้าขบัดจิตหลักเขามุมไปกัดได้โดมนายเก้บอกโอ้จมจิตบอกโอ้ประจำบอกจ้องการพิจิตยังมันเติร์แต่โจรวมการพิจิตจีมวยหนึ่งเจ้าขบัดจิตเต้เติร์รอมนุษย์อาร์ตอมบ่หุ่นไซน์หุ่นมันไหนจีนเนี้ยสมองตรองจีนเนี้ยการพิจิตสลายจิตเป็นก้อนนะมันแม่นหุ่นไซน์หุ่นมันไหนเอาเห็นประดังเสียมเจ้าตุลาการอันตรายจิต International Court of Justice ตุลาการยุติธรรมอันตรายจิตนึงไงทะลุช่วยยืงเอาชนะชนะมาปอนด์160 ปีเพื่อพิจิตไอเสียมชื่นเพียงร้องไห้ชนะปีปอนด์ผมไปได้เงินจุ่มลู่บังคีได้ชนะปีปอนด์ไปเนี่ยมันออกเตี้ยปีไหนคนเอายืงสายหรือเสียมกระดอกถอยเดิมอันนี้อาวุธคลังบ่ยืงให้ไอ้บานเจียรัฐบาลได้เจ้าบัดใดนี่มันเฮียนเถื่อมันปราบครั้งเพราะวิจบแปะปอนด์เรื่องหลักเขากัดใดนึงไงบางคนมันปัดกัดไอ้เราพอต่างไอ้จังหวะยมเจ้าท่าบาสันเจียพวกอาชีพชุดเปิลเนกรานามีนลัทธิโจจูขยมไหมปัจจุบันทลอบเชียบาลอารุอาชีพชุดเปิลเนกราเมทุมบอกวิลีห้องรถบักบูนดองสปอตเลยหินจมูกขยมอะไรหินจมูกขยมไอ้ยังไงพวกอาโกเจ้าเวียคือไปหามแต่ก็กลมจูบด็อกเตอร์ชนเสียจูบด็อกเตอร์ชนเสียปากกัดมูโนไปคือกลมเอาจูบอ่ะจังโกนเจ้าพวกอาชีพชุดเปิลเนกราคือมันหินจูบขยมอะไรนี่บานาจูบละออเมนเทนอะไรขยมสมบัติจบเรื่องนั้นเรื่องอุดอ้างที่ยอดเป็นเหมือนอุดอ้างกี่การเป็นบอบอุดตามด้านสกุลมันเมื่อคืน
នៅអព្រឹត្តិការណ៍អស់ហ្នឹងដែលខ្ញុំបានធ្វើជាមួយពួកអធិការឈ្គុត7មករាហ្នឹងហើយឥឡូវនេះយើងមើលទៅលោកគ្រូលោកឈុននេះគេកាត់សិទ្ធិនយោបាយណាគេកាត់សិទ្ធិនយោបាយគេអត់ឲ្យគាត់ធ្វើនយោបាយទេអត់ឲ្យគាត់បោះឆ្នោតអត់ឲ្យធ្វើនយោបាយមានន័យថាគាត់នឹងដូចមនុស្សពិការអញ្ចឹងហើយគាត់ដូចមិនមែនខ្មែរចាញ់អាជនជាតិយួនដែលវាកាន់អត្តសញ្ញាណបានគេហៅថារស់នៅអចិន្ត្រៃយ៍វាមកជីវិតអត់ដូចទេតែកម្ពុជាយើងណាបងប្អូនជាប្រវត្តិបានប្រជាជនយើងណា10ឆ្នាំដល់អស់ពលភាពអាយុអត់ទេណាមកជីវិតអត់ដូចទេអញ្ចឹងហើយគ្រោះថ្នាក់មែនតើណាបងប្អូនជិតចិត្តលោកគ្រូរងឈុននេះទៅជាអនុប្រជាជនណាដូចសម័យប៉ុលពតអញ្ចឹងវាធ្វើជាមួយលោកកឹមសុខាអន្តរជាតិអត់ទាន់ស្គាល់ទោសវាធ្វើជាមួយលោកគ្រូរងឈុនបើវាចាប់លោកគ្រូរងឈុនដាក់គុកទៅវាកាន់តែយ៉ាប់ហើយវាផ្ទុះខ្លាំងមែនតើកម្លាំងអ្នកតវ៉ាក្នុងស្រុកហើយសម្ពាធពីអន្តរជាតិខ្លាំងអញ្ចឹងវិធីរបស់វាមានតែបោកអន្តរជាតិបោកក្នុងស្រុកវាធ្វើស្រាលដកសិទ្ធិនយោបាយដកការបោះឆ្នោតអីបញ្ជីបោះឆ្នោតអីចឹងណាវាមានតែក្បាច់ហ្នឹងឯងអញ្ចឹងបងប្អូនជំរាបខ្ញុំមិនជាមនុស្សអីចេះដឹងអីទេក៏ប៉ុន្តែខ្ញុំគ្រាន់តែបញ្ចេញមតិដើម្បីជាតិដើម្បីមាតុភូមិតែប៉ុណ្ណេះទេឥឡូវ